្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនឹងលោកគ្រូដោយសេចក្តីគោរពមួយអន្លើសូមគោរពបងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ13រោចខែបោះឆ្នាំចសម្រតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃសៅរ៍ទី2ខែធ្នូខែកុម្ភៈសំតោះទាំងខែកុម្ភៈគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយនាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរជាច្រើនអន្លើណាស់ដែលព្រះចិនស្រីទ្រង់បានត្រាស់សម្ដែងអំពីសក្តីល្អសីលធម៌គុណធម៌សុជីវធម៌សមធម៌ទាំងឡាយដែលមាននៅក្នុងសង្គមរបស់សត្វលោកក៏ប៉ុន្តែដោយសារខ្ញុំឃើញសង្គមខ្មែរអ្នកកាន់ព្រះពុទ្ធសាសនាពិតណាស់ព្រះសាសនារបស់ព្រះចិនស្រីល្អរកអ្វីមកប្រៀបផ្ទឹមពំបានតែខ្មែរមានកលយុគច្រើនអត្កណនាណាស់ហើយចុះលើកមកប៉ុណ្ណឹងបានហើយនៅលើផែនដីអ្នកណាក៏គេដឹងអំពីទង្វើរបស់ខ្មែរអ្នកណាក៏គេដឹងអំពីទង្វើនៃអ្នកកាន់ព្រះពុទ្ធសាសនាណាស់ហើយចុះចំណងជើងដែលដាក់ក្នុងឱកាសនេះថាសឹងឯងសះអីសឹងឯងសះអីនេះមិនមែនខ្ញុំថាទេគឺវីរៈជនខ្មែរអ្នកចម្រៀងខ្មែរប្រវត្តិពីឆ្នាំ70ទៅ75លោកបានចងក្រងអំពីពាក្យថាសឹងឯងសះអីដូច្នេះនិយាយឲ្យចំកុំឲ្យលំបាកអីពាក្យថាសឹងឯងសះអីគឺយ៉ាងដូចបដិទៅណោនិយាយឲ្យចំឲ្យត្រូវនឹងបំណងរបស់បងប្អូនអ្នកដែលមិនដឹងហើយអ្នកឆ្ងល់ពាក្យថាសឹងឯងសះអីនេះយើងនិយាយឲ្យស្រួលស្ដាប់គឺសៃហមនីប៉ុណ្ណាសឹងឯងសះអីស្ដេចឯងជាតិអីស្ដេចឯងមានសមត្ថភាពក្នុងការបំពេញកាតព្វកិច្ចជាទូនាទីរបស់ស្ដេចឬយ៉ាងណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយយើងពិតជាអភ័ព្វរកអ្វីប្រៀបផ្ទឹមពំបានចឹងពាក្យថាសឹងឯងសះអីចង់និយាយថាចុះហេតុអ្វីបានតែអ្នកមិនដឹងអ្នកមិនយល់អំពីទង្វើរបស់មេអ្នកដឹកនាំអំពីសង្គមរបស់ខ្លួនថាតើមានកលយុគមានវិបត្តិយ៉ាងណាហេតុអ្វីបានតែអ្នកមិនដោះស្រាយហេតុអ្វីបានតែអ្នកមិនមានសង្កហធម៌នៅក្នុងសន្តានសូមបីតែបន្តិចយ៉ាងនេះនេះគឺអំពីពាក្យថាសឹងឯងសះអីធម្មតាទេអ្នកណាក៏ដោយបើកាលណាមិនដឹងក្នុងសង្គមខ្លួនកាលបើមិនដឹងអំពីជាតិខ្លួនកាលបើមិនដឹងហើយក៏គេឲ្យឈ្មោះហើយថាសឹងឯងសះអីពីព្រោះសឹងឯងពីព្រោះស្ដេចឯងគឺមិនមានការដោះស្រាយនៅវិបត្តិរបស់ខ្មែរដែលកំពុងមាននេះទេអ្នកចូលក្រឡេកមើលនៅរូបភាព
យើងបានឃើញច្បាស់នឹងភ្នែកជាច្រើនរកអ្វីប្រៀបផ្ទឹមពុំបានក៏នៅតែសឹងឯងគ្មានសមត្ថភាពក្នុងការដោះស្រាយក៏នៅតែស្ដេចឯងគ្មានសង្កហធរទី1ទី2និយាយអំពីឲ្យចំគឺលោកហ៊ុនសែនតើសឹងឯងសះអីសឹងឯងជាតិអីបានតែសឹងឯងខូខូបានតែសឹងឯងធ្វើបាបខ្មែរឥតឈប់ឥតឈរបើកាលណាខ្ញុំនិយាយអំពីការធ្វើបាបខ្មែរឥតឈប់ឥតឈរអ្នកផងគឺពិតជាឆ្ងល់ណាស់ហើយចុះបើឆ្ងល់ខ្ញុំប្រាប់ពីសម័យអង្គរខាងដើមសតវត្សរ៍ទី13ខ្មែរមានប្រមាណ70លានចុះខ្មែរ70លានពីពេលនោះមកដល់ឥឡូវនេះខ្មែរនៅតែ13លានឬក៏មិនដល់រាប់ទាំងអស់មាន16លានគឺដេសាសាសដាស់តៃនេះមកអំពីអ្វីមកអំពីសឹងឯងនឹងសាសអីបានតែសឹងឯងបណ្ដោយឲ្យខ្មែរស្លាប់ឥតឈប់ឈរនេះខ្ញុំរាយរាប់ប៉ុណ្ណឹងទី3និយាយអំពីសង្ឃដែលលោកអ្នកសំដែងធោលោកពោលថាព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈស្ដាប់ឲ្យតន់ណាទេណាមិនមែនគ្រាន់តែថាទេបើគ្រាន់តែថារតនៈនេះគឺមិនមកជួយយើងសូមបីតែបន្តិចគឺអត់ទេពាក្យថារតនៈគឺតម្កល់ខាងលើជាទីពឹងហើយដើរតាមមិនមែនថាហើយដើរទៅឆ្វេងទេមិនដើរទៅផ្លូវខុសទេរតនៈចាប់ឲ្យគ្លីអំពីពាក្យថារតនៈខ្ញុំលើកឧទាហរណ៍សិនវិន័យ3ដកមាន21,000ប្រធមខណ្ឌព្រះសត្តនៈ3ដកមាន21,000ប្រធមខណ្ឌព្រះអភិធម្ម3ដកមាន42,000ប្រធមខណ្ឌទាំងអស់គឺ84,000ប្រធមខណ្ឌ84,000 ultimate reality ដូច្នេះរតនៈដើម្បីនឹងរតនៈនេះសរុបឲ្យខ្លីសិនទាំង84,000ប្រធមខណ្ឌដូចជាបតតាសัพពបាបាសអកករណងបងប្អូនជនរួមចិត្តខ្មែរទាំងឡាយក្រឡេកមើលសัพពបាបាសអកករណងតើបានប៉ូលបានសម្ដែងបានយកធម៌ព្រះពុទ្ធរតនៈមកសម្ដែងមកពោលហើយឬនៅឬក៏មិនទាន់ទេដូច្នេះត្រង់បទថាសប្បបាបាសអកករណងព្រះគុណម្ចាស់បានឃើញហើយឬនៅអ្នកណាកំពុងតែធ្វើតង្វើសប្បបាបាសអកករណងពោលគឺកុំធ្វើអំពើបាបទាំងឡាយទាំងពួងជាដាច់ខាតព្រះគុណម្ចាស់បានឃើញឬព្រះគុណម្ចាស់បានឃើញឬស្ដេចក៏កំពុងតែធ្វើតង្វើសัพពបាបាសអកករណងគឺបញ្ច្រាស់ពលគឺកំធ្វើអំពើបាបទាំងឡាយទាំងពួងជាដាច់ខាតផ្ទុយទៅវិញទូនាទីរបស់ស្ដេចដែលថាសឹងឯងសះអីពីព្រោះស្ដេចនេះគ្មានសង្កហធោដូច្នេះហើយសัพពបាបាសអកករណងគឺមិនមានសង្កហធោក៏មិនមានគឺមានតែអំពើបាបពលគឺទុច្ចរិតទាំង10រីឯហ៊ុនសែនក៏ដូចគ្នាដែររីឯហ៊ុនសែនគឺសប្បបាបាសអកករណងអ្នកទាំងឡាយទាំងពួងកំធ្វើអំពើបាបទាំងឡាយទាំងពួងជាដាច់ខាតផ្ទុយទៅវិញហ៊ុនសែនកំពុងតែប្រព្រឹត្តនៅអំពើអកុសលកម្មបាត់ទាំង10មានកាយទុច្ចរិត3វចីទុច្ចរិត4មនោទុច្ចរិត3រីឯព្រះសង្ឃរីឯព្រះសង្ឃក៏អត់បានពោលអត់បានប្រាប់អំពីពាក្យថាសัพពបាបាសអកករណងអ្នកទាំងឡាយទាំងពួងកំធ្វើអំពើបាបទាំងឡាយទាំងពួងជាដាច់ខាតចុះបើស្ដេចនេះទូនាទីនេះមិនបំពេញសួរថាតើស្ដេចនេះបានបំពេញឬក៏អត់បំពេញបើមិនបំពេញពោលគឺស្ដេចនេះកំពុងតែធ្វើអំពើបាបហើយដាប់ឲ្យតន់ណាទេណាដាប់ឲ្យតន់ដូច្នេះព្រះគុណម្ចាស់អ្នកសំដែងធោតាមជើង3ដកណាទេណាសឹងតែគ្រប់3ដកតាមការសិក្សាអំពីអកតិចុះថាពុទ្ធរតនៈដើម្បីដើរឲ្យត្រូវឲ្យត្រង់តាមអង្គព្រះចិនស្រីចុះប្រសិនបើប្រគុណម្ចាស់កំពុងតែស្ពេយធោអ
កថេដែលជាបកលសាងបាបកម្មព្រះសាស្តាត្រាស់សម្ដែងថាមនិលភិក្ខុទាំងឡាយអកថេអកតិធោទាំង4ណាទេណាអកតិព្រោះស្អប់ក៏ជាអំពើបាបអកតិព្រោះស្រឡាញ់ក៏ជាអ្នកសាងអំពើបាបអកតិព្រោះល្ងង់ណាទេណាក៏សាងអំពើបាបអកតិព្រោះស្អប់ក៏សាងអំពើបាបព្រោះខ្លាចក៏សាងនៅអំពើបាបចុះប្រសិនបើប្រគុណម្ចាស់ខ្លាចទាំង4នឹងក្នុងសណ្ដានហើយសួរថាតើប្រគុណម្ចាស់6ទៅ70,000អង្គកំពុងតែខ្លាចសាងបាបកម្មយ៉ាងដូច្នេះហើយហើយពោលថាព្រះពុទ្ធរតនៈដើរខុសធម៌ព្រះធម្មរតនៈដើរខុសធម៌ព្រះសង្ឃរតនៈដើរខុសធម៌ចុះប្រសិនបើ60,000ទៅ70,000អង្គដើរខុសធម៌សួរថាក្នុង1អង្គសាងបាបកម្ម 10% 60,000 អង្គបាបកម្មមានចំនួនប៉ុន្មានចុះប្រសិនបើសៃហមនីក៏ជាបកលអ្នកគ្មានសង្កហៈចុះកាលបើហ៊ុនសែនក៏ជាអ្នកគ្មានសង្កហៈដូច្នេះមន្ត្រីរាជការក្រមអវាទរបស់សៃហមនីក្រមអវាទរបស់ហ៊ុនសែនគ្មានសង្កហៈសួរថាតើបាបកម្មនោះមានចំនួនប៉ុន្មានដូច្នេះសង្គមខ្មែរសឹងតែលុះប្រលឹងបាត់ចេញដែនខណ្ឌនៃមនុស្សសេចក្តីដែលមានខណ្ឌ5បាត់ទៅហើយកាលណាបើវិបត្តិកើតយ៉ាងហ្នឹងសង្គមខ្មែរក៏នឹងត្រូវរលត់រលាយនេះចឹងទេណាដែលចេញអំពីដែនខណ្ឌសីមានៃពិភពលោកនេះថ្ងៃណាមួយមិនខានឡើយព្រះគុណម្ចាស់អ្នកសំដែងធម៌បណ្ឌិតពហុសោតក៏នឹងត្រូវអស់ធោសម្ដែងក៏នឹងត្រូវអស់ធោពោលក្នុងថ្ងៃណាមួយមិនខានឡើយបងប្អូនជនរួមចិត្តខ្មែរទាំងឡាយក្រោកឡើងឥឡូវនេះនានាអំពីសង្កហៈតើសង្កហៈថាយ៉ាងដូចម្ដេចណាទេណាបើយើងពោលអំពីសង្សក្រិតសង្គ្រហៈសក្តីឬការសង្គ្រោះសែននីសង្មិនមានទេការកាន់យកឬស្រង់សេចក្តីនេះទេណាដោយបទសង្ខេបយើងឃើញហើយសង្កហកម្មការធ្វើសេចក្តីសង្គ្រោះពុំមានទេអ្នកសំដែងធម៌ក៏អត់មានសេចក្តីសង្គ្រោះបានន័យថាសាងតែអំពើអាក្រក់សាងតែបាបកម្មណាទេណាច្រើនឡើងនេះហើយសង្គមខ្មែរដែលមានដូច្នេះនេះគឺជាវិបត្តិមួយធ្ងន់ធ្ងររកអ្វីប្រៀបផ្ទឹមពុំបានទេក្រឡេកមើលណាទេណាសង្កហធពីណាមកសង្កហធពីណាមកសង្គ្រោះពីណាមកបើខ្មែររងកម្មបើខ្មែររងគ្រោះសៃហមនីគ្មានភ្នែកគ្មានច្រមុះគ្មានអណ្តាតគ្មានកាយគ្មានចិត្តក្នុងការមើលហ៊ុនសែនក៏គ្មានសង្កហដូច្នេះគ្មានភ្នែកគ្មានត្រចៀកគ្មានច្រមុះគ្មានអណ្តាតគ្មានកាយគ្មានចិត្តរីឯប្រសង់លោកអ្នកសំដែងក៏ធ្លាក់ទៅក្នុងអំណាចអកតិធោហើយសុថាតាអ្នកប្រាថ្នានេខមៈនៅត្រង់កន្លែងណានេះហើយដែលហៅថាប្រាជ្ញាធរបងប្អូនជនរួមចិត្តខ្មែរទាំងឡាយខ្មែរដើរខុសផ្លូវហើយដូច្នេះសង្កហកម្មគឺការធ្វើសក្តិសង្គ្រោះមិនមានទេសង្កហការហេតុឬដំណើរនៃសក្តិសង្គ្រោះក៏ពុំមានសង្កហធរធរសង្គ្រោះណាទេណាធរសម្រាប់សង្គ្រោះគ្នាសង្កហភាពភាពនៃសក្តិសង្គ្រោះក្នុងសង្គមខ្មែរមិនមានទេបងប្អូនជនរួមជាតិខ្មែរទាំងឡាយខ្មែរគឺធ្លាក់ទៅក្នុងអំពើអមនុស្សធម៌ទាំងអ្នកសំដែងធម៌ទាំងសង្ឃមួយចំនួនក៏ធ្លាក់ទៅក្នុងអំពើអមនុស្សធម៌ដូចគ្នាព្រោះថាឃើញតែសំដែងពោលឲ្យថ្មិចឥឡូវនេះសំនួរខ្ញុំប្រកាសណាខ្ញុំដាក់សំនួរណាតើណាតើកាន់ប្រគុណម្ចាស់ប្រគុណម្ចាស់ប្រាថ្នាបុណ្យចោះកាលបើឃើញរះរងកម្មរះរងគ្រោះហើយយើងមិនជួយសង្គ្រោះនោះសួរថាតើយើងធ្វើមិនបាននោះហើយអ្នកប្រាថ្នាទៅនៅពេលនឹងឋានសួគ៌តើប្រគុណម្ចាស់ប្រាថ្នាបានដែរឬយ៉ាងណាប្រសិនបើបុណ្យដែលយើងត្រូវដោះស្រាយមនុស្សនៅនឹងមុខយើងធ្វើមិនបានផងសួរថាតើយើងនឹងដោះស្រាយបានដោយប្រការណាលើកឧបមាប្រគុណម្ចាស់
បានឃើញវាមានមួយតម្លៃ1000ដុល្លារហើយដែលគុណម្ចាស់រក1000ដុល្លាររក10000ដុល្លាររក1លានដុល្លារទៅទិញនៅវិមាននោះដើម្បីយកមកពេញបំណងរបស់ខ្លួនក៏មិនបាននេះគឺជារបស់ឃើញផងចុះសំបើរបស់ដែលមិនឃើញហើយយើងប្រាថ្នានោះសួរថាតើវានឹងបានដែរឬយ៉ាងណាដូច្នេះការលើកមកនេះខ្ញុំព្រះករុណាខ្ញុំពុំបានជំទាស់ប្រឆាំងអំពីការសម្ដែងអំពីការពោលទេប៉ុន្តែក្នុងកាលញ្ញតានេះព្រះចិនស្រីត្រាស់សម្ដែងតាមបទព្រះកម្ពីសុតនបៃដកភ19ណាទេណាឬក៏ព្រះកម្ពីជាច្រើនអលើដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងកាលញ្ញតាមនិយាយសក្តីណាទេណាមួយម៉ាត់សិនលោកបានពោលច្បាស់ថាកាលញ្ញតានេះបើកាលណាអ្នកប្រាថ្នាឈាននៅក្នុងចំណោមជន់ពេលគឺអ្នកដែលធ្វើឈាននោះគឺក្រក្រៃនឹងបានសម្រេចណាស់ដូច្នេះប្រគុណម្ចាស់នៅក្នុងពេលដែលកំពុងតែមានសភាពអុកឡុកក្នុងសង្គមប្រគុណម្ចាស់ប្រាថ្នានៅពេលចិញ្ចាណេខមៈគូក៏បីគិតពិចារណាក្នុងពាក្យថាកលញ្ញតាបន្តិចនេះសិនទៅចឹងណាទេណាដូច្នេះសង្កហៈសង្គមខ្មែរចុះស្រុតសង្គមខ្មែរមិនមានទេសង្កហៈភាពភាពនៃសក្តីសង្គ្រោះណាទេណារបស់លោកអ្នកសម្ដែងធរក៏ពុំមានរបស់មេអ្នកដឹកនាំក៏មិនមានដូច្នេះសង្កហៈនេះគ្រាន់តែថាសង្កហៈនេះគ្រាន់តែយកមកបញ្ឆោតអ្នកដតីឲ្យគេចូលបច្ច័យសម្រាប់បំពេញបំណងនិងសក្តីត្រូវការរបស់ខ្លួនតែប៉ុណ្ណោះដូច្នេះសង្កហៈណាទេណាយើងបានដឹងហើយមានអត្តន័យសំខាន់សង្កហៈវត្ថុជាទីតាំងឬអង្គនៃសក្តីសង្គ្រោះខ្មែរមិនមានទេមានតែដំបងមានតែប្រណងមានតែជេមានតែប្រតិចដូច្នេះសង្កហៈវត្ថុមាន4ណាទេណាប្រភេទគឺការឲ្យនៅទេយ្យវត្ថុរបស់ខ្មែរសំបីតែអ្នកកាន់ព្រះពុទ្ធសាសនាក៏មិនដូចសាសនាដតីដែលនៅលើពិភពលោកនេះដែលគេអ្នកដាស់ស្រាយទៅកាន់រះប្រជារបស់គេគឺពុំមានទេបងប្អូនជនរំជាតិខ្មែរទាំងឡាយវិបត្តិរបស់យើងណាទេណាមានច្រើនអន្លើណាស់ដែលខ្មែរត្រូវដោះស្រាយដូច្នេះនេះហើយដែលជាកត្តាសំខាន់បំផុតសម្រាប់យើងទាំងអស់គ្នាដើម្បីនឹងដោះស្រាយបើកាលណាយើងមិនបានធ្វើនៅទ្រលទង្វើនេះហើយដើរឲ្យត្រូវឲ្យត្រង់តាមអង្គព្រះចិនស្រីទ្រង់បានត្រាស់សម្ដែងទេវិបត្តិនេះគឺយើងនឹងមិនអាចដោះស្រាយបានឡើយចឹងណាទេណាការពោលវាចាគួរឲ្យចង់ឬចង់ស្ដាប់មានទេបើនិយាយអំពីមេអ្នកដឹកនាំអាហើយមឹងមានតែហាឡើងកាប់ចាក់សម្លាប់បាញ់សម្លាប់កុំទុកវាដូចជាផ្លូវវែងស្រេងជាដើមដូចជាខាតក្រចេះដូចជាក្រុងព្រះសីហនុសពថ្ងៃនេះគឺមានវិបត្តិច្រើនយ៉ាងដូចនេះខ្មែរមិនមានទេទាំងសង្ឃអ្នកសម្ដែងក៏មិនប្រាប់ដូច្នេះសុថាតើយើងដោះវិបត្តិនេះបានមកដោយប្រការណាចឹងណាទេណាការតាំងខ្លួនស្មើពោលគឺការប្រព្រឹត្តអំពើណាទេណាជាប្រយោជន៍ដល់គ្នាការតាំងខ្លួនស្មើសង្គមខ្មែរគឺបានតែថាត្រឹមតែពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈស្ដេចគឺគ្មានគុណធម៌ស្ដេចគឺគ្មានសិលធម៌អ្នកដឹកនាំគឺគ្មានគុណធម៌គ្មានសិលធម៌គ្មាននយោបាយធម៌គ្មានអាជីវៈបរិសុទ្ធដល់ត្រឹមត្រូវគ្មានគុណសម្បត្តិរបស់អបាសកក៏គ្មានដូច្នេះលោកអ្នកសំដែងក៏មិនសំដែងតាមអង្គធម៌ចេះតែធ្វើឲ្យមនុស្សណាទេណាភ្លេចភ្លឹកផ្លត់កតិស្មារតីហើយក៏ចេះតែធ្វើឲ្យល្ងង់ទៅល្ងង់ទៅល្ងង់ទៅបងប្អូនជនរំចិត្តខ្មែរទាំងឡាយការអត្ថាធិប្បាយស្រាយបំភ្លឺស្ដីអំពីសង្កហធោស្ដេចខ្មែរអ្នកដឹកនាំខ្មែរព្រះសង្ឃខ្មែរមិនមានហើយមិនបានពោលធោឲ្យត្រូវឲ្យត្រង់តាមអង្គព្រះចិនស្រីទ្រង់បានត្រាស់សម្ដែងដូច្នេះខ្ញុំព្រះករុណាខ្ញុំក៏សន្មតបញ្ចប់ការលើកមកអង្គនៃធោស្ដីអំពីសង្កហធោដូច្នេះសង្កហធម៌ទាំង4ណាទាំងនេះក្នុងសង្គមខ្មែរគឺមិនមានទេ
កាលបើសង្កហធមមិនមានយ៉ាងដូច្នេះហើយយើងឃើញទាំងអស់គ្នាហើយគឺមានតែវិបត្តិនឹងកលយុគកើតក្នុងសង្គមនិងក្នុងទីនោះជាប្រចាំដោយយើងទាំងអស់គ្នាបានឃើញស្រាប់ការអត្ថាធិប្បាយស្រាយបំភ្លឺដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំប្រកាសណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នេះសិនបាទ